សម្ដេចក្រឡាハបសខេងបានសម្ដែងនៃការកាត់សរសើរនឹងវាតម្លៃខ្ពស់ចំពោះកងកម្លាំងប្រដាប់អពវុតគ្រប់ប្រភេទដែលចូលរួមតែរក្សាសន្តិសុខនិងសវត្ថិភាពក្នុងដំណើរការនៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុំសការណាទី5ឆ្នាំ2022សម្ដេចក្រឡាハបសខេងអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងហាផ្ទៃនិងជាប្រធានគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការបោះឆ្នោត បានសម្ដែងដល់ការកាត់សរសើរនឹងព្រះតម្លាយខ្ពស់ចម្ពោះកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទនិងអាជ្ញាធរពាណិជ្ជកម្មក្រលណកធណៈដែលបានចូលរួមថារិសាសន្តិសុខស្តាប់ធ្នាប់សាធារណៈនិងសวัสดิភាពសង្គមបានល្អប្រសើរនៅក្របដំណាក់កាលនៃការបោះឆ្នោតជ្រើសរើសក្រុមប្រក្សាគុំសង្កានអាណត្តិ5ឆ្នាំ2022សំឡេងក្រឡាហោមបានសម្ដែងដល់ការអរគុណយ៉ាងជ្រាលជ្រៅចំពោះ កិច្ចខិតខំប្រឹងប្រែងក្នុងការយកចិត្តទុកដាក់បំពេញភារកិច្ចប្រកបដោយវិជ្ជាជីវៈក្នុងការដោះដូរគ្រោះត្រីខ្ពស់ពីសំណាក់អាជ្ញាធរក្នុងកងកម្លាំងរដ្ឋពលទាំងអស់ក្នុងការចូលរួមបង្ការតុបស្កាននិងដោះស្រាយរដ្ឋបត្តភាពអសកម្មនានាដោយឈរលើគោលការណ៍ជាក្រិនក្នុងវិជ្ជាជីវៈដែលបានបងកលលក្ខខណ្ឌអំណាចផលនិងប្រយាកាសសន្តិសុខល្អប្រសើរសម្រាប់ប្រជាពលរដ្ឋនិងបញ្ហាគណៈបកនយោបាយដែលចូលរួម ប្រគល់ប្រជាញក្នុងការបោះឆ្នោតអាចអនុវត្តសិទ្ធិសេរីភាពស្របតាមឆន្ទៈរបស់ខ្លួនទន្ទឹមនឹងនេះដំណើរការប្រព្រឹត្តទៅដោយជោគជ័យក្រំប្រជាការស្ងប់ស្ងាត់សុខសន្តិភាពក្នុងខេត្តអំពើអង្វរសាសនានៃការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាគុមសកាណាទី5ក៏បានបង្រ្កាបទៅកាន់ management ជាតិអន្តរជាតិហើយឃើញនូវភាពកន្តិចាស់ទុំនិងភាពមជ្ឈការ រំទាំងឆ្លឡប់បញ្ចាំងពីការបដិញ្ញាចិត្តរបស់កម្ពុជាក្នុងការអនុវត្តគោលការណ៍ដីឡាទីប្រជាតបតៃសេរីវូប៉ាដោយមានចែងក្នុងរដ្ឋធម្មនុញ្ញនៃព្រះរាជាទេចៈកម្ពុជាជាថ្មីម្ដងទៀតសម្តេចកក្រាមសល់ខេងបានជូនពរចំពោះថ្នាក់ដឹកនាំមន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធព្រមទាំងអញ្ញាធរពពាន់ក្ររណ납ឋានសូមបានប្រកបដោយពុទ្ធពរទាំង៤ប្រការ ក្កយុវនសុខៈពលៈកំបីក្លៀងក្លៀតឡាយដើម្បីបន្តរួមចំណែកកសាងសមត្ថភាពថ្មីថ្មីបន្តបន្ទាប់ក្នុងកិច្ចសកម្មបម្រើជាតិនិងប្រជាជនព្រមទាំងថ្លែងអំណរគុណចំពោះប្រជាប្រដ្ឋនិងជួលរួមជាតិទូតទាំងព្រះរាជាចក្រកម្ពុជាដែលបានចូលរួមថែរក្សាសន្តិសង្គមនិងស្ដាប់ធ្នាប់សាធរណៈព្រមទាំងគោរពតាមប័ណ្ណបញ្ជានិងនីតិវិធីនានារួមចំណែកធ្វើឲ្យការរៀបចំព្រឹត្តិការណ៍ជាតិដ៏មានសារៈសំខាន់នេះប្រព្រឹត្តទៅដោយរលូនសេរីត្រឹមត្រូវនិងយុត្តិធម៌